មើលហើយបងប្អូននេះអាចគឺជាសកម្មភាពដែលខ្ញុំធ្វើការដកអីគេអាហ្នឹងគេហៅបល័យបងប្អូនខ្ញុំដាំលើកទី1ហើយបងប្អូនហើយវេទនាដកណាស់ឥឡូវខ្ញុំដឹងហើយថាខ្ញុំលែងដាំនៅក្នុងប្រអប់តំណាំហើយបើខ្ញុំដាំគឺខ្ញុំដាំក្នុងផើងបើខ្ញុំចង់បានបល័យទៀតចឹងណានិយាយពីថាចង់ដាំគ្រប់មុខបងប្អូនចង់ស្គាល់រសជាតិនៃការដាំបន្លែប្លុកដូចជាមើមដូចជាអីចឹងណារបស់ស្រុកខ្មែរយើងដែលគេថាដាំបានដាំបានណាឥឡូវខ្ញុំដាំបានណាបងប្អូនខ្ញុំធ្វើការពិសោធន៍នៅលើការដាំដុះនៅក្នុងប្រទេសអូស្ត្រាលីបងប្អូនតាំងពីខ្ញីរំដេងល្មៀតខ្ជាយឥឡូវចូលមកដល់បល័យមានបងប្អូនខ្លះគាត់ប្រាប់ខ្ញុំថាអូយកុំដាំអីបែបមិនរសទេដោយសារតំបន់ខ្ញុំនឹងវាតិចអញ្ចេះវាអញ្ចោះចឹងណាតែខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាខ្ញុំដាំបានជោគជ័យហើយជាពិសេសគឺដើមខ្ញីដែលខ្ញុំចូលចិត្តដាំជាងគេហើយខ្ញីខ្ញុំចូលចិត្តញ៉ាំអញ្ចឹងខ្ញុំចូលចិត្តដាំនិងមួយទៀតគឺរំដេងបងប្អូនគឺខ្ញុំចូលចិត្តដាំមែនតើតាមពិតបងប្អូនអត់ពិបាកដាំទេអើយតែដឹងថាពេលណាគួរយើងចាប់ផ្ដើមដាំហើយយើងដាំយ៉ាងម៉េចដើម្បីឲ្យវានឹងគ្រប់នៅខែថ្ងៃរបស់វាអញ្ចឹងទៅពេលយើងប្រមូលផលទៅយើងបានជោគជ័យអញ្ចឹងភាគច្រើនមុននឹងពេលដែលខ្ញុំដាំខ្ញីបងប្អូនឡុងចុងខែ8ដើមខែ9ហ្នឹងគឺខ្ញុំចាប់ផ្ដើមដាំខ្ញីបងប្អូនគឺខ្ញុំដាំខ្ញីហ្នឹងខ្ញុំកប់នឹងដីហើយខ្ញុំគ្របចំបើងណាហើយខ្ញុំយកស្បោងមកគ្របពីលើដើម្បីឲ្យមានកម្ដៅចូលទៅក្នុងដីហើយខ្ញីគឺចូលចិត្តពលឺថ្ងៃចាប់ពីពេលព្រឹករហូតដល់ល្ងាចដែរបងប្អូនប៉ុន្តែបើសិនជាថ្ងៃក្ដៅខ្លាំងក៏ខ្ញុំមានវិធីគ្របវាដែរកុំឲ្យក្ដៅខ្លាំងពេកចា៎វិធីគ្របកម្ដៅរបស់នឹងគឺខ្ញុំតែងតែធ្វើនៅពេលខែក្តៅបងប្អូនហើយសម្រាប់ខ្ញីគឺខ្ញុំស្រោចតែជីទឹកគេហើយនឹងជីកំប៉ុស្តគឺខ្ញុំដាក់មួយខែបានខ្ញុំដាក់ម្ដងអានេះគឺជាការប្រមូលផលបល័យរបស់ខ្ញុំមកបងប្អូនមកគុំនឹងធំមែនដែរម៉មដកអានឹងបានណាបងប្អូនចូលចិត្តមួយម៉ោងលើនឹងខ្ញុំដកហើយអីហើយណាបងប្អូនគឺខ្ញុំបានរៀបចំប្រអប់តាណាមួយនឹងគឺខ្ញុំចង់ដាំដើមស្ទ្រូប៊ឺរីដើម្បីឲ្យកូនកូនខ្ញុំនឹងបានប្រមូលផលនៅក្នុងខែ10អីហ្នឹងហើយការរៀបចំដីដូចខ្ញុំតែងតែជម្រាបជូនបងប្អូនអញ្ចឹងគឺខ្ញុំបានធ្វើការដាក់នៅកាកសំណល់ផ្សេងផ្សេងនៅពីខាងក្រោមអញ្ចឹងទៅតិចឈើមែកឈើកាកបន្លែផ្សេងផ្សេងអញ្ចឹងនៅពីខាងក្រោមបន្ទាប់មកទៀតខ្ញុំដាក់ដីពីលើអញ្ចឹងទៅហើយខ្ញុំអត់ទាន់បានដាក់ជីទេបងប្អូនហើយក៏ខ្ញុំដាក់ច្បើងសិនបន្ទាប់មកទៀតបងប្អូនគឺដល់វគ្គដើរដកដើមស្ទ្រូប៊ឺរីដោយសារដើមស្ទ្រូប៊ឺរីនេះវាដុះពេញសួនដំណាំតែម្ដងអញ្ចឹងទៅក៏ខ្ញុំដើរប្រមូលហើយដកយកមកដាំនៅក្នុងប្រអប់ដំណាំមួយនេះអញ្ចឹងហើយដើមស្ទ្រូប៊ឺរីនេះបើសិនជាបងប្អូនដកហើយដាក់វានឹងផើងបដោះផើងទុយទុយសិនក៏បានដែរតែខ្ញុំគឺយកមកដាក់នឹងដាំនឹងដីតែម្ដងហើយការដាំនឹងគឺអត់ប្រមាទទេបងប្អូននឹកមើលនៅក្នុងវីដេអូនឹងអញ្ចឹងទៅអូនបេះស្លឹកងាប់ងាប់ចេញសិនណាហើយពេលដែលបេះស្លឹកងាប់ងាប់នឹងហើយចាំយើងដាក់ដាំមើលកលៈវាផងពួកអីកលៈវាអាកលែងកខ្មៅនឹងបងប្អូនធ្វើគ្របដីធ្វើប៉ុណ្្នឹងឯងកុំគ្របខ្ពស់ពេកគ្របខ្ពស់ពេកធ្វើឲ្យស្ទ្រូប៊ឺរីរបស់យើងនឹងអាលួយគល់វិញហើយការដាំមកបងប្អូនអាចដាក់មកចង្អាមកលាស់ពីគ្នាណាដើម្បីឲ្យវាមានទីធ្លាល្អធំល្អចឹងទៅពេលដែលវាចាប់ផ្ដើមបែកគុំគឺវាចេញមកច្រើនហើយពេលដែលបែកគុំហើយបងប្អូនចាំមើលគេដុសស្ញាញពេញនឹងក៏ចេញផ្កាមកចេញផ្លែមកអូយយ៉ាងតំណងចាំមើលតែមួយខែអីទៀតខ្ញុំថតបង្ហាញបងប្អូនថាបេះផ្លែបេះអីហើយចាំមើលទៅយ៉ាងច្រើន2ខែផ្លិចជម្រាបជូនបងប្អូនពេលដែលខ្ញុំរៀបចំដីនឹងគឺខ្ញុំបានធ្វើការដាក់ឲ្យគេជីប្លាត់អេនបូណានៅក្នុងដីនឹងផងដែរតែប្រហែលជាផ្លិចថតជូនបងប្អូនចឹងទៅក៏ឥឡូវនឹងដល់ពេលដាំតែម្ដងដាំហើយអីហើយបងប្អូនយកជីសង្គ្រោះពន្លឺយើងនឹងមកសភាបាយមកលាយទឹក10លីត្រយកមកស្រោចមកទៅប៉ុណ្្នឹងឯងចា៎នៅពេលដែលស្ទ្រូប៊ឺរីបងប្អូនចាប់ផ្ដើមដុះហើយកុំភ្លេចឲ្យសោះគឺរៀងរាល់ពីអាទិត្យបងប្អូនត្រូវតែស្រោចជីម្ដងជីរបស់យើងមានជីសង្គ្រោះពន្លឺជីបំពន់ស្លឹកជីបំពន់ផ្កានិងជី
ាល់ស្យូមហ្នឹងមួយមុខម៉ាសភាបាយមកលាយទឹក10លីត្រហើយយកមកស្រោចមកបងប្អូនតែប៉ុណ្្នឹងទេសម្រាប់ការដាំ strawberry បងប្អូនអរគុណ